សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្តល់អនុសាសន៍មួយចំនួនដើម្បីចូលរួមចំណែកលើកកម្ពស់និងយកចិត្តទុកដាក់បន្ថែមទៀតដល់ជនមានពិការភាពនៅកម្ពុជាការផ្តល់អនុសាសន៍នេះបានធ្វើឡើងក្នុងឱកាសសម្តេចអញ្ជើញសម្ពោធសមិទ្ធផលមជ្ឈមណ្ឌលជាតិនៃជនពិការដែលចូលសែននិងគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជានាព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2021ក្នុងឱកាសអញ្ជើញសម្ពោធសមិទ្ធផលមជ្ឈមណ្ឌលជាតិនៃជនពិការដែលចូលសែននិងគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជានាព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2021សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្តល់នូវអនុសាសន៍មួយចំនួនដើម្បីចូលរួមចំណែកលើកកម្ពស់និងយកចិត្តទុកដាក់បន្ថែមទៀតទៅដល់ជនមានពិការភាពនៅកម្ពុជាសម្តេចថាបតីបានថ្លែងថារាជរដ្ឋាភិបាលថ្មីនឹងខិតខំបន្តគោលការ
ពីការភាពនេះគឺជាការចូលរួមគ្នាបង្កើនក្តីសង្ឃឹមបន្ថែមជូនបងប្អូនមានពិការភាពទាំងអស់នៅភាពអង្អាចនិងលើកកម្ពស់សិទ្ធិសេរីភាពសេចក្តីថ្លៃថ្នូររបស់បងប្អូនដែលមានពិការភាពព្រមទាំងផ្លាស់ប្តូរឲ្យបាននូវការគិតជីវិជ្ជមានប្រកបដោយគុណធម៌សម្រាប់ជនមានពិការភាពដើម្បីរួមចំណែកការលើកកម្ពស់ជនមានពិការភាពប្រកបដោយបរិយាប័ន្ននៅក្នុងសហគមន៍ នៅក្នុងដំណើរការអភិវឌ្ឍសង្គមសេដ្ឋកិច្ចឲ្យបានច្រើនជាអតិបរមាសម្តេចថាបតីបានផ្ដល់នូវអនុសាសន៍មួយចំនួនដូចខាងក្រោមការពង្រឹងវិស័យពិការភាពទី២នេះគឺជាការចូលរួមគ្នាបង្កើនក្តីសង្ឃឹមបន្ថែមជូនបងប្អូនទាំងអស់នៅភាពអង្អាចនិងលើកកម្ពស់សិទ្ធិសេរីភាពសេចក្តីថ្លៃថ្នូររបស់បងប្អូនដែលមានពិការភាពព្រមទាំងផ្លាស់ប្តូរឲ្យបានលើការគិតជាវិជ្ជមាន ប្រកបដោយគុណធម៌សម្រាប់ជួយមានពិការដើម្បីរួមចំណែកដល់ការលើកកម្ពស់ជួយមានពិការប្រកបដោយបរិយាប័ន្ននៅក្នុងសហគមន៍នៅក្នុងដំណើរការអភិវឌ្ឍសង្គមសេដ្ឋកិច្ចឲ្យបានច្រើនជាអតិបរមាខ្ញុំសូមផ្ដល់អនុសាសន៍មួយចំនួនដូចខាងក្រោមទី១ខ្ញុំសូមណែនាំដល់ក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងក្រសួងស្ថាប័នពាក់ព័ន្ធ ចូលរួមរៀបចំបទដ្ឋានគតិយុត្តគ្រប់ជ្រុងជ្រោយដើម្បីធានាថាមជ្ឈមណ្ឌលជាតិនៃជួនពិការដែលជួសារជាសម្បត្តិសម្រាប់ជួនមានពិការភាពរបស់យើងប្រើប្រាស់ជាបន្តតរៀងទៅទាំងក្នុងពេលបច្ចុប្បន្ននិងអនាគតនៅក្នុងនេះសំណើរបស់ឯកឧត្តមយីវិស្នាដែលលើកសូមឲ្យក្រសួង សង្គមគិច្ចទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងពាក់ព័ន្ធធ្វើទំនើបកម្មពូជគោលការណ៍បទដ្ឋានយើងពីកៅ7គិតមកដល់នេះដូច25ឆ្នាំអញ្ចឹងបើសិនជាក្មេងកើតឥឡូវប្រហែលជាមានកូន3 4ហើយអញ្ចឹងយើងធ្វើទំនើបកម្មហើយគិតគូរសូមឲ្យក្រសួងសង្គមគិច្ចទីស្តីការគណៈរដ្ឋមន្ត្រីស្ថាប័នពាក់ព័ន្ធជំរុញធ្វើបច្ចុប្បន្នភាពកិច្ចការគេនេះ ឥឡូវយើងមានច្បាប់កីឡាដែលយើងកំពុងព្រៀងហើយពិគ្រោះគ្នាកិច្ចការមួយចំនួនអាចបញ្ចូលទៅក្នុងនោះតែម្ដងដើម្បីចូលគ្រប់ច្បាប់នេះតែម្ដងដើម្បីឲ្យទាន់សម័យបាទព្រោះឥឡូវ 25 ឆ្នាំមុនការងាររបស់យើងជាពិសេសនៅក្នុងក្របខ័ណ្ឌប៉ារ៉ាលីមពីកនេះយើងមិនទាន់ដើរទេឥឡូវយើងដើរយ៉ាងសកម្មហើយត្រូវដើរឲ្យខ្លាំងទៅមុខទៀតអញ្ចឹងត្រូវធ្វើនៅ កែសម្រួលក៏ដូចជាបំពេញបន្ថែមនៅបទដ្ឋានគតិយុត្តចាំបាច់ទាំងឯកភាពចំពោះសម្ដីទី២គ្រប់កិច្ចអភិវឌ្ឍទាំងអស់រួមមានសកម្មភាពសង្គមសេដ្ឋកិច្ចនយោបាយវប្បធម៌ត្រូវលើកទឹកចិត្តនិងលើកកម្ពស់ឲ្យមានការចូលរួមជាអតិបរមារបស់ជនមានពិការភាពនៅកម្រិតសហគមន៍ឲ្យបានទូលំទូលាយដើម្បីសម្រេចបាននៅការអភិវឌ្ឍប្រកបដោយបរិយាប័ន្នទាំងទិដ្ឋភាពនៃតួអង្គនៃការអភិវឌ្ឍ ទី៣ខ្ញុំសូមលើកទឹកចិត្តឲ្យបន្តបង្កើនកិច្ចសហការនៅក្នុងការរៀបចំការបណ្ដុះបណ្ដាលជំនាញពិសេសនិងប្រើប្រាស់បច្ចេកទេសសមស្របសម្រាប់ការសិក្សារបស់ជនមានពិការភាពដើម្បីលើកកម្ពស់សមត្ថភាពនិងលទ្ធភាពទទួលបានការងារធ្វើជាមួយប្រាក់បៀវត្សខ្ពស់សម្រាប់លើកកម្ពស់ជីវភាពប្រចាំថ្ងៃរបស់ជនមានពិការភាពនិងគ្រួសារឲ្យបានកាន់តែប្រសើរក៏ដូចជាធ្វើឲ្យមាន ជួយមានពិការភាពអាចចូលរួមកាន់តែច្រើនពេញលេញស្មើសិទ្ធិនៅក្នុងទីផ្សារនៅក្នុងវិស័យឯកជននិងសាធារណៈ
ពាក់ព័ន្ធទៅនឹងសំណើរបស់ឯកឧត្តមយីវាសនាដែលបានលើកទៅចំណុចមួយដើម្បីប្រសិទ្ធភាពនៅក្នុងការអនុវត្តការងារមកជាមណ្ឌលជាតិនៃជនពិការដែលចូលសែននិងគណៈកម្មការប៉ារ៉ាឡាំពិកកម្ពុជាចាំបាច់ត្រូវមានថវិកាដើម្បីជួយជំរុញការអភិវឌ្ឍវិស័យកីឡាមានជំនាញពិការភាព ជាពិសេសត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះកីឡាយុវជនអាស៊ីប៉ារ៉ាហ្គេមលើកទី6ឆ្នាំ2009ពាក់ព័ន្ធកិច្ចការងារខ្ញុំសូមឲ្យក្រសួងអប់រំយុវជនកីឡាស្ថាប័នពាក់ព័ន្ធពិភាក្សាជាមួយក្រសួងសេដ្ឋកិច្ចរដ្ឋបាលដើម្បីពិនិត្យមើលនៅក្នុងការជួយទៅក្នុងចំណុចនេះជាមួយគ្នានេះខ្ញុំក៏សូមឯកចំពោះសំណើឲ្យខ្ញុំទទួលជា សំណើឯកភាពសូមរៀបចំបង្កើតជាមូលនិធិកីឡាជួនពិការដែលជួសែកិច្ចការនេះខ្ញុំបានចង់ឲ្យក៏បានឯកភាពបាទសូមបង្កើតតែម្ដងបាទដើម្បីគៀកកពភពតវិការផ្សេងហើយក្នុងនោះយើងមានមូលនិធិជួនពិការហ៊ុនសែនដែលបង្កើតឆ្នាំ90 ហើយនៅសល់ថាវិការខ្លះនៅក្នុងនោះខ្ញុំបានឆ្លងទៅសម្ដេចតេជោពូកាលនោះមិនទាន់ឈ្មោះសម្ដេចតេជោទេតែយើងហៅមូលនិធិសម្ដេចគឺឆ្នាំ90ដែលបង្កើតឥឡូវសូមឲ្យផ្ទេរមូលនិធិនេះចូលនៅក្នុងកញ្ចប់នេះតែម្ដងហើយសម្រាប់មូលនិធិនេះសូមឲ្យរៀបចំលក្ខន្តិកៈឲ្យបានត្រឹមត្រូវដើម្បីធានាប្រសិទ្ធភាពក្នុងការគ្រប់គ្រងក៏ដូចជាការបង្កើត ការទុកចិត្តនិងការចូលរួមគ្រប់គ្រងដល់មូលនិធិនេះបាទអញ្ចឹងសូមរៀបចំនៅលក្ខន្តិកៈដើម្បីបង្កើតហើយចេះនៅក្រោយពេលបង្កើតនេះខ្ញុំសូមបោះបេខ្ញុំចូលរួម200លានតែម្ដងនៅក្នុងមូលនិធិនេះហើយនឹងបន្តមួយឆ្នាំ 200 លាននៅធំ3ឆ្នាំបន្តទៀតសរុប4ឆ្នាំដំបូងក្នុងមួយឆ្នាំ200លានតែម្ដងហើយក្រោយពីនោះយើងនឹងពិនិត្យនិងជួយបន្តបន្ថែមទៀត តាមជាស្ដែងហើយក៏សូមអព្ភិវនីវឲ្យឯកឧត្តមយ៉ាងយ៉ាលោកលោកស្រីដៃគូសប្បុរសជនទាំងអស់មិនមានខាងដៃគូមកពីដូចកូរ៉េវិញដែរគាត់ជួយលោកគីមបាទចឹងសូមអរគុណសូមបន្តជួយទៅទៀតព្រោះដើម្បីជួយនៅក្នុងការដំណើរការរបស់មជ្ឈមណ្ឌលក្នុងការផ្ដល់អត្ថប្រយោជន៍និងគណៈកម្មការប៉ារ៉ាហ្គេមដល់បងប្អូនរបស់យើងបានតិចបានច្រើនជួយគ្នាដើម្បីយើងរួមគ្នាធ្វើទីតែម្ដង ចឹងឯកឧត្តមបាទ4ឆ្នាំសន្យាឆ្នាំ200ដើម្បីជួយចូលរួមនៅក្នុងនេះបាទតើបោះមេចោះទី2ចំពោះការផ្ដល់កិត្តិយសឲ្យខ្ញុំធ្វើជាប្រធានកិត្តិយសនៃមជ្ឈមណ្ឌលដែលជួមណ្ឌលជាតិនៃជួនពិការដែលជួសែននិងគណៈកម្មការប៉ារ៉ាអូឡាំពិកខ្ញុំសូមអរគុណ ចំពោះការផ្តល់កិត្តិយសនេះហើយខ្ញុំសូមទទួលបាទដល់រីទីចំពោះកិច្ចការនេះកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា